Brother war đe đeng mon brother so so tat nam no tamrep so tat on chi klen tam tam go ra ngeng so klen leng tong klen go tla kam lo so ran so to ham go tam rang sa lon tang ra nam to klen te so bo bo to go deng kre ko ngu ko kho to rang klen lo go ra ke so tra klang lo to brother so so tat nau go tamrep so tat on chi klen tam tam ra tamai no tamrep so tat on chi klen go ra so mo sa nu ngu mon po ngim song klah ki go klen tong le che ko pon ngim mo klom ki ra tla kam lo so ran so mo tla go a ko ngi sam te go ហនរ៉ាន់សោបបតក្លាំងកាំសតលិចាប់ដោះហួរភ្យាតអូនមកកាំក៏តងើក្លៀងតំក្លែងប្លងក៏ញីហាំរ៉ាជាខាងក្នុងពោលសែននៅក្លាលបងអូននោះអសែងនេះជាញ៉ាននេះសែនទេតាមអូនលោយ៉ាងនេះជាមេវ៉ាលបងនេះមួយដែរឆោណាលីអគីកងឡាយ៉ាងយ៉ាងទៅបងមកជាដែរសំហើយឡងទៅមកឆោណាមកខោទៅលំទីទៅបងឆោយ៉ាងយ៉ាងមកថាណាโอเคนะโยสิสิมาอีวะมาดูสิมาเลยរាជាងងើសតោក្លែងឡើងដល់ក្លែងកំលីសួរគេកាំងទេសតរអរហោភ្យាកោរាំងក្លែងតោក្លែងតោលបាយក្រឹកតោកលីក្លែងតោរាំងក្លែងញញែកោញីស្កៃរាងើសតោប្រាគីតាអកាពោក្លែងទេអខុញងឺរឡាឡើងដល់កោមោបសាងើឡើងដល់ក្លែងជេកោពុយបွားមោឡាគីកំលីប្រាខុញកាលាលក្រៅណោមោបសាកោងើក្លែងជីក្លែងជេកោពុយបွားពលងេះគីរាប្រាតោវ៉ារេដេមុនកោនូពួនដេរីកោពួនដេសបើតោកោសតតមកទីកាដោពួមេប្លោមតោសតរអរដេងតោកោប្លោមតោនមងលកើមន្តលីកុំកោតួររ៉េខុញតោទីកាដោហតាមេប្លោមតោនដេងសៃកោទីប្លោមតោសតរមងដេងក្រេកោដេងឌីយ៉ាតោទីការ៉ា